លោកហ៊ុនសែនបង្ហើបពីគម្រោងអគារកម្ពស់600ម៉ែត្រគណៈនាយករដ្ឋមន្ត្រីបានរិះគន់ចំពោះក្តីបារម្ភលំហូរចូលវិនិយោគិនមកកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃម្សិលមិញក៏បានបង្ហើបពីលទ្ធភាពនៃការសាងសង់អគារកម្ពស់600ម៉ែត្រនៅទីក្រុងភ្នំពេញក្នុងរយៈពេលឆាប់ៗនេះផងដែរបើទោះបីយ៉ាងណាក្តីมันមានព័ត៌មានលម្អិតជុំវិញគម្រោងនេះទេគណៈលោកនាយករដ្ឋមន្ត្រីក៏ធ្លាប់បានលើកឡើងកាលពីឆ្នាំ2010ថាកម្ពុជានឹងសាងសង់អគារកម្ពស់555ម៉ែត្រនៅកោះពេជ្រប៉ុន្តែមកដល់ពេលនេះมันមានព័ត៌មានអ្វីពីគម្រោងនោះទេថ្លែងនៅក្នុងពិធីប្រគល់សញ្ញាបត្រនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាកាលពីម្សិលមិញលោកហ៊ុនសែនបានរិះគន់ចំពោះក្តីបារម្ភពីការហូរចូលវិនិយោគិនចិនមកប្រទេសកម្ពុជាដោយលោកចាត់ទុកថាកម្ពុជាមិនទាន់អាចឆ្លើយតបនឹងការអភិវឌ្ឍរបស់ប្រទេសនៅឡើយទេដែលចាំបាច់ត្រូវការវិនិយោគលោកថ្លែងថាក្នុងរយៈចុងក្រោយនេះបែរជានាំគ្នាភ័យព្រួយការវត្តមានរបស់អ្នកវិនិយោគចិនធ្វើឲ្យមានកង្វល់ប៉ុន្តែខ្ញុំចង់សួរថានៅក្នុងពេលដែលមានការវិនិយោគចិនយ៉ាងសន្ធឹកសន្ធាប់ដូចនេះធនធានមនុស្សរបស់យើងមានការគ្រប់គ្រាន់ដើម្បីដោះស្រាយឲ្យគេហើយឬនៅដោយសារដោះស្រាយមិនគ្រប់នឹងហើយបានត្រូវវត្តមានរបស់គេចូលមកលោកបន្តថាអគារខ្ពស់ណាស់ឥឡូវនេះគម្រោងខាងមុខមានអគារ600ម៉ែត្រស្មើនឹង133ជាន់នឹងត្រូវសាងសង់ខាងមុខអញ្ចឹងទេសួរថាលទ្ធភាពរបស់ខ្មែរគ្រប់គ្រាន់ហើយឬនៅលោកនាយករដ្ឋមន្ត្រីបានលើកឡើងពីឈ្មោះគម្រោងអគារកម្ពស់600ម៉ែត្រថានៅពេលណាវានឹងចាប់ផ្ដើមការសាងសង់ឬក្រុមហ៊ុនណាមួយត្រូវបានគេអះអាងថានឹងសាងសង់អគារនោះទេនេះមិនមែនជាលើកដំបូងនោះទេដែលលោកហ៊ុនសែនឬមន្ត្រីរដ្ឋាភិបាលផ្សេងទៀតបានលើកឡើងផែនការសាងសង់អគារខ្ពស់នេះផែនការសាងសង់ទីក្រុងតម្លៃ$80,000 លានដែលមានទំហំធំជាងទំហំសេដ្ឋកិច្ចកម្ពុជាជិត10ដងទៅភាគខាងជើងទីក្រុងភ្នំពេញដែលមានឈ្មោះថាទីក្រុងនាគសម្ដេចតេជោហ៊ុនសែនក៏ត្រូវបានប្រកាសកាលពីឆ្នាំ2013ផងដែរនៅពេលទាក់ទងកាលពីម្សិលមិញលោកភួងសុភាពរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដែលបានបង្ហាញផែនការសម្រាប់ទីក្រុងនេះរយៈពេល5ឆ្នាំកន្លងមកបានថ្លែងថាលោកមិនដឹងពីគម្រោងកម្ពស់600ម៉ែត្រណាមួយដែលលោកនាយករដ្ឋមន្ត្រីលើកឡើងនោះទេលោកថ្លែងថាខ្ញុំមិនដឹងទេយើងមានអគារច្រើននិងគម្រោងជាច្រើនលោកបន្តថាខ្ញុំមិនដឹងកន្លែងណាដែលលោកចង់សាងសង់អគារមួយនេះទេយោងតាមលោកសេងឡុងអ្នកនាំពាក្យក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លោកនាយករដ្ឋមន្ត្រីអាចនិយាយទៅដល់គម្រោងថ្មីដែលដឹកនាំដោយក្រុមហ៊ុន Royal Group របស់លោកគិតម៉េងដែលលោកថ្លែងថាគ្រោងនឹងឈូសសន្តាគារកម្ពុជាណាដើម្បីត្រួសត្រាយផ្លូវសម្រាប់អគារកម្ពស់នេះដ៏ខ្ពស់នេះលោកថ្លែងថាពេលនេះវាគ្រាន់តែជាផែនការប៉ុណ្ណោះក្រុមហ៊ុន Royal Group បានស្នើសុំរដ្ឋាភិបាលនៅសិទ្ធិសម្រាប់គម្រោងនេះលោកបន្តថាសន្តាគារកម្ពុជាណានឹងត្រូវបំផ្លាញចោលហើយក្រុមហ៊ុននេះនឹងសាងសង់អគារកម្ពស់600ម៉ែត្រនៅទីនោះក្រុមហ៊ុន Royal Group បានបដិសេធធ្វើអត្ថាធិប្បាយលើផែនការដែលលើកឡើងនេះប៉ុន្តែលោកហ៊ួនពៅជាបុគ្គលិកបច្ចុប្បន្នរបស់សន្តាគារកម្ពុជាណាបញ្ជាក់ថាសន្តាគារនេះទំនងជានឹងត្រូវបិទដំណើរការនៅពេលណាមួយនៅឆ្នាំខាងមុខនេះលោកថ្លែងថាយើងបានឮព័ត៌មានមួយចំនួនអំពីគម្រោងនេះលោកបានបន្តថាប្រហែលសន្តាគារកម្ពុជាណានឹងបិទទ្វារបន្ទាប់ពីការបោះឆ្នោតរួចប៉ុន្តែខ្ញុំមិនប្រកាសនោះទេបាទសូមអរគុណច្រើនបាទសូម